បើយើងចង់យកយកចូលយើងទាញ ចាំមើលអានេះនៅក្រោមហើយយើងចង់យកអាហ្នឹងចូលយើង តោះយើងយកអា ចូល នោះ យឺតយឺតដល់ អត់អត់ទេខ្ញុំអត់បានទេតោះយើងយកអានេះឡើងទៅត្រូសិន អត់បានហ្មង ហ្នឹងហើយឡើងអានេះទៅត្រូព្រោះដោយសារអានេះវាមានខ្សែពៀនទប់អានោះវាមានខ្សែពៀនណាក៏ធ្លាក់មកធ្លាក់មកអានេះវាមានទប់ខ្សែពៀននេះអញ្ចឹងយើងទាញនេះចេញសិនកុំមកយើងកន្លែងនេះប៉ុណ្ណឹងបើយើងយើងយកចុះណាអានេះយកឡើងអានេះនៅនេះរំញ័រទី1មិនថាពេលដែលយើងចង់ថែមសំណងគាត់ថាដាក់មកវាយពេញពុំហើយទៀតបងមើលហើយពេលដែលវាធ្លាក់ចិត្តដល់ងាមនេះហើយបងបលែងបលែងទៅលើអានេះយើងស្គប់អានេះបើមិនចឹងទេទៀតខ្ញុំគាត់ថាបង្ហាញតិចទៀតខ្ញុំវាយឲ្យមើលហើយដើម្បីឲ្យវាធ្លាក់ចូលងាមនេះព្រឹបមកវាឡើងឡើងឡើងចុះទី1ទី2គឺនេះវាឡើងអាទំហំឥដ្ឋគឺវាអត់មានពោះទាបទេវាកជាមួយនេះហើយហើយវាចូលជាមួយនឹងងាមនេះសងខាងសងខាងនេះហើយអញ្ចឹងវាឡើងពោះឡើងទាបបើមិនយើងមិនមើលអានេះទេពេលដែលវាយទៅខ្លះ18ខ្លះ17ខ្លះខ្លះ19 យើងអត់មើលយើងអត់ ហ្នឹងហើយយើងអត់បានមើល ដល់ ណាវាអត់តន់ដល់ច្រើនយើងយកឡើងច្រាប់អាសំងខ្ញុំឡើងតាមតាមរហូតចាំចាប់ដើមលុយបានណានេះអត់អីទេ លីបានណា បាទលុយបានណា